សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅបច្ចរណាយនិយាយអំពីការពិតក្រោយត្រូវបានគេថាខ្លួនចង់ល្បីជ្រុលអំពីការស្លាប់បាត់បង់ជីវិតនៅក្រោមស្ពានកាលពីពេលថ្មីៗនេះនៅលើបណ្ដាញទំនាក់ទំនងសង្គមមានរឿងដ៏គួរឲ្យចាប់អារម្មណ៍ក៏ដូចជារន្ធត់ផងដែរដែលអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបានแชร์ក្នុងការប្រទះឃើញសពរបស់តារាសម្ដែងពេជ្រណៃនៅតាមមាត់ទន្លេក្បែរស្ពានជ្រោយចង្វានោះដែលធ្វើឲ្យប្រិយមិត្តមានការភ្ញាក់ផ្អើលខ្លាំងមែនទែនយ៉ាងណាមិញបើផ្អែកទៅលើការបង្ហោះនោះគេសង្កេតឃើញថាតារាសម្ដែងស្រីកញ្ញាពេជ្រណៃនិងជាកីឡាករណីល្បុក្កតោបានប្រាប់ឲ្យដឹងថានេះគ្រាន់តែជាការសម្ដែង MV តែប៉ុណ្ណោះដែលជាហេតុធ្វើឲ្យអ្នកគាំទ្រមានអារម្មណ៍មិនពេញចិត្តយ៉ាងខ្លាំងបើទោះបីជាបែបនេះក៏ដោយតារាសម្ដែងស្រីពេជ្រណៃរងនឹងការរិះគន់ពីសំណាក់អ្នកគាំទ្រយ៉ាងចាស់ដៃផងដែរទាំងដែលខ្លួនគ្រាន់តែជាតារាសម្ដែងសោះជាក់ស្ដែងការពិព្រឹកមិញនេះតារាសម្ដែងស្រីពេជ្រណៃក៏បានធ្វើការបង្ហោះវីដេអូបកស្រាយទៅកាន់ទស្សនិកជនមួយចំនួនធំដែលបានធ្វើការសម្ដែងអារម្មណ៍មិនពេញចិត្តទៅលើរូបនាងយ៉ាងណាមិញកញ្ញាពេជ្រណៃធ្វើការបង្ហោះឃ្លីបវីដេអូទាំងដែលខ្លួនកំពុងធ្វើដំណើរទៅសម្ដែងក្បាច់គុណល្បុក្កតោដើម្បីប្រម៉ូទថវិកាដាំដើមឈើ 10,000 ដើមនៅពេលខាងមុខតាមរយៈការបកស្រាយវីដេអូរយៈពេល1ម៉ោងរបស់ពេជ្រណៃនាងបានលើកឡើងថាបន្ទាប់ពីរូបភាពត្រូវបានបង្ហោះរូបនាងក៏ចង់ចេញមុខបកស្រាយភ្លាមៗផងដែរក៏ប៉ុន្តែដោយសារតែគ្មានពេលវេលាក៏ព្រោះថាជាប់ថតរឿងតែមតិមហាជនមួយចំនួនបាននិយាយថាប្រសិនបើជាប់ថតរឿងមែនគ្រាន់តែសរសេរ caption ដើម្បីបង្ហោះនៅក្នុងទំព័រ Facebook ឲ្យមានការជ្រាបទៅកាន់ fan គឺវាចប់បាត់ទៅហើយក៏ប៉ុន្តែទំនងជារូបនាងចង់ល្បីជ្រុលតែម្ដងរហូតមកទល់នឹងពេលនេះពេជ្រណៃនៅតែអះអាងថាខ្លួនមិនចង់ល្បីតាមរយៈការជេរប្រងព្រឹត្តនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តនារីអ្នកចម្រៀងម្នាក់ដែលថកែដំឡើងឆាកប្រើប្រាស់អំពើហិង្សាលើនាងនៅមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេកញ្ញាប្រាក់ផានីហៅប្រាក់អមរាអាយុ19ឆ្នាំជាអ្នកចម្រៀងអាជីពដែលលោកហុងសែនថកែដំឡើងឆាកតន្ត្រីខនសឺតប្រើប្រាស់អំពើហិង្សានឹងតែងតែតាមឈ្នាននេះគ្រប់យ៉ាងដាក់លើរូបនាងរហូតមានរបួសស្នាមនោះនៅមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេបន្ទាប់ពីរូបនាងបានដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចមូលដ្ឋានដោះស្រាយមិនចេញតែរហូតមកទល់នឹងពេលនេះសំណុំរឿងនេះបានមកដល់សាលាដំបងរាជធានីភ្នំពេញហើយធ្វើឲ្យរូបនាងមានសង្ឃឹមថានឹងទទួលបានយុត្តិធម៌យ៉ាងពេញលេញពីតុលាការឯករាជ្យកញ្ញាប្រាក់ផានីបានប្រាប់ឲ្យដឹងថាបណ្ដឹងរបស់នាងដែលប្តឹងទៅសមត្ថកិច្ចកងរាជអាវុធហត្ថខណ្ឌដង្កោនិងកងរាជអាវុធហត្ថរាជធានីភ្នំពេញក្នុងករណីឈ្មោះហុងសែនប្រើប្រាស់អំពើហិង្សាខូខើមកលើរូបនាងបណ្ដាលឲ្យមានរបួសស្នាមនិងចាត់ទុកជាការរំលោភលើសិទ្ធិស្ត្រីយ៉ាងធ្ងន់ធ្ងរជាការមិនរៀងចាលនៅមិនទាន់ផុតអញ្ញាយុត្តកាលនៃបទល្មើសដែលត្រូវបូកផ្សំបទល្មើសចាស់និងថ្មីឡើយបណ្ដឹងរបស់នាងមិនត្រូវបានមានដំណោះស្រាយសមស្របនោះទេដូច្នេះហើយរូបនាងត្រូវការរកប្រព័ន្ធច្បាប់តុលាការម្ដងតែកតិនទៅនឹងករណីនេះលោកខេមរៈប្រធានការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជន
នៃកងរាជវុធហត្ថរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងកាលពីព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2019ថាដោយសារតែភាគីទាំងពីរមិនមានការសម្របសម្រួលគ្នានោះលោកបានបញ្ជូនសំណុំរឿងនេះទៅសាលាដំបងរាជធានីភ្នំពេញអនុវត្តតាមច្បាប់ច្រើនថ្ងៃមកហើយលោកថារឿងនេះផុតពីដៃរបស់លោកហើយបើចង់ដឹងសូមទៅតាក់ទងសាលាដំបងរាជធានីភ្នំពេញយ៉ាងណានៅក្នុងរឿងរ៉ាវនេះក្រុមអ្នកច្បាប់បាននិយាយថាយោងទៅតាមការរៀបរាប់និងបង្ហាញភស្តុតាងរបស់នារីរងគ្រោះខាងលើនេះលោកហុងសែនអាចជាប់ពន្ធនាគារអំពីបទល្មើស2ដែលត្រូវបូកផ្សំបញ្ចូលគ្នាទី1ពីបទរុកគំគួនខាងផ្លូវភេទហិង្សាមានស្ថានភាពទម្ងន់ទោសនិងទី2បទល្មើសប្រព្រឹត្តដដែលដដែលដោយមិនរៀងចាលមានស្ថានភាពទម្ងន់ទោសហើយនៅក្នុងក្រមព្រហ្មទណ្ឌថ្មីត្រង់មេត្រា218បានចែងថាអំពើហិង្សាដោយចេតនាត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំរហូតដល់5ឆ្នាំនិងពិន័យជាប្រាក់ចំនួន4លានរៀលទៅ10លានរៀលការប្រាអំពើហិង្សានេះគឺបានប្រព្រឹត្តទៅទី1ដោយការគិតទុកជាមុនទី2ដោយប្រើអាវុធឬក៏គំរាមកំហែងដោយអាវុធទី3ដោយមានមនុស្សច្រើនអ្នកក្នុងឋានៈជាចារីសហចារីអ្នកផ្ដាំគំនិតនិងអ្នកសំគំនិតកញ្ញាប្រភានីបានប្រាប់ថាមានតែតឡាការនោះទេដែលផ្ដល់នូវភាពយុត្តិធម៌ដល់រូបនាងជាស្ត្រីភេទទុនខ្សោយដែលមនុស្សប្រុសមានកម្លាំងពេញប្រើហិង្សានិងធ្វើទារុណកម្មមកលើរូបនាងដូច្នេះនាងសង្ឃឹមថាតឡាការពិតជាមានសុភវិនិច្ឆ័យកាត់ក្តីដោយយុត្តិធម៌សម្រាប់រូបនាងជាក់ជាមិនខានបើយើងឃើញថារឿងរ៉ាវក្តីមួយនេះកើតឡើងពីរដងមកហើយក៏ប៉ុន្តែជនល្មើសនៅតែប្រព្រឹត្តដដែលជាដដែលមិនរៀងចាលនោះទេដោយសារតែតារាចម្រៀងស្រីវ័យ19ឆ្នាំរូបនេះគឺមិនមានអ្នកណាពឹងពាក់បានបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តអ្នកឯកទេសផាត់មុខងួនសាំងទម្លាយឈ្មោះបុគ្គល2រូបដែលជួយឲ្យរូបលោកជោគជ័យនៅពេលនេះអ្នកឯកទេសផាត់មុខលោកងួនសាំងកំឡុងពេលចុងក្រោយនេះត្រូវបានគេកត់សម្គាល់ឃើញថាលោកបានក្លាយទៅជាបុគ្គលជោគជ័យគួរឲ្យស្ងើចសរសើរបន្ទាប់ពីកន្លងមករូបលោកត្រង់តែជាអ្នកផាត់មុខតាមហាងរាយរងធម្មតាក៏ក្លាយទៅជាអ្នកផាត់មុខប្រចាំហាងធំធំនិងក្លាយទៅជាអ្នកផាត់មុខប្រចាំឲ្យតារាល្បីល្បីនៅប្រទេសកម្ពុជាទន្ទឹមជាមួយនឹងគ្នានេះលោកងួនសាំងនៅពេលចុងក្រោយនេះក៏ក្លាយទៅជានាយកសាលាបណ្ដុះបណ្ដាលផ្នែកសាឡនធំមួយដែលនៅក្មេងសោះតែរូបលោកមានកូនសិស្សរៀនជាមួយលោករាប់រយនាក់ហើយក៏ត្រូវបានលោកបណ្ដុះបណ្ដាលក្លាយទៅជាអ្នកជំនាញថែមទាំងមានលទ្ធភាពពង្រីកហាងបានច្រើនសាខាទៀតលោកងួនសាំងបានសារភាពថាអ្វីដែលរូបលោកជោគជ័យនៅថ្ងៃនេះគឺមិនមែនដោយសារតែខ្លួនពូកែឬមានសមត្ថភាពពូកែតែមួយមុខនោះទេប៉ុន្តែគឺដោយសារតែរូបលោកមានបុគ្គលជំរុញទឹកចិត្តដែលធ្វើឲ្យរូបលោកអាចមានថ្ងៃនេះផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកព័ត៌មានលោកងួនសាំងបានបញ្ជាក់ថាចំណុចសំខាន់ដែលមហាជនបានឃើញគឺកើតចេញពីមនុស្សសំខាន់ចំនួន2រូបដែលនាំឲ្យរូបលោកអាចដំណើរការហាងវិយុធីស្ទ័រហើយក្លាយទៅជាសាលាបណ្ដុះបណ្ដាលនិងជាហាងសាឡនធំមួយតំណែងថកែដែលរូបលោកដណ្ដើមបានទាំងក្មេង
លោកថាដោយសារតែមានការជ្រុំជ្រែងពីមនុស្សសំខាន់នៅក្នុងជីវិតចំនួន2រូបបុគ្គលឈ្មោះសេងសវណ្ណរិទ្ធនិងឈ្មោះគីមស៊ូជីនថេដោយមានអ្នកទាំងពីរទៅរូបលោកអាចដើរដល់ចំណុចនេះលោកងួនសាំងបានបន្តទៀតថាអ្នកទាំងពីរគឺជាអ្នកនៅពីក្រោយនៃភាពជោគជ័យខណៈពេលដែលលោកមិនខ្លាចនៅក្នុងការបង្ហាញនោះទេជាពិសេសនៅក្នុងពេលដែលលោករូបលោកកាន់តែជោគជ័យនៅក្នុងជីវិតអ្នកទាំងពីរបានដើរតួជារនាំងការពារនិងជួយរូបលោកជាប្រចាំនៅក្នុងពេលដែលលោកគ្រាន់តែជាបុគ្គលដែលសង្គមជុំវិញនិងមិត្តភ័ក្តិមិនរាប់អាននិងឲ្យតម្លៃលោកងួនសាំងបានបន្តថាលោកសេងសវណ្ណរិទ្ធគឺជាមនុស្សដំបូងដែលដាក់ឈ្មោះហាងឲ្យរូបលោកនិងជាអ្នកបង្កើតផេកឲ្យរូបលោកដោយក្នុងតំណែងជាអ្នកអ៊ីឌីតរូបគ្រប់គ្រងការផុសទីផ្សារហាងទាំងឡាយគឺបុគ្គលរូបនេះជ្រុំជ្រែងជួយរូបលោកទាំងស្រុងលោកងួនសាំងបានលើកឡើងទៀតថាសម្រាប់បុគ្គលម្នាក់ទៀតដែលជួយរូបលោកគឺងួនស្រីកឹមដែលជាប្អូនស្រីបង្កើតតូលតែម្នាក់របស់លោកគឺរូបលោកមានបងប្អូនតែ2នាក់នោះទេអ្នកនាងតាំងតែពីមុនពេលរៀបការរមែងតែជឿជាក់លើលោកនិងមិនដែលបោះបង់រូបលោកនោះទេបើទោះបីជាពេលនោះមានការបំបាក់ទឹកចិត្តចំពោះរូបលោកកើតឡើងកម្រិតណាក៏ដោយប្អូនស្រីម្នាក់នេះក្រៅពីសាងបន្ទុកឲ្យរូបលោកដោះស្រាយបែរជាជួយរូបលោកគ្រប់កលៈទេសៈហើយបើគ្មាននារីម្នាក់នេះលោកថាហាងបយូធីស្ទ័រដែលរីកចម្រើនសពថ្ងៃក៏មិនអាចទៅរួចដែរសូមបញ្ជាក់ថារយៈពេល76ឆ្នាំលោកពង្រីកសាខាបាន5សាខានៅរាជធានីភ្នំពេញបាត់ដំបងហើយក៏បានបណ្ដុះបណ្ដាលសិស្សឲ្យស្ទាត់ជំនាញសាឡនបានមិនតិចជាង100អ្នកនោះដែរខណៈពេលដែលមុននេះក៏ទើបនឹងអ្នករៀនចប់ពីសាលាទៅបើកហាងខ្លួនឯងមិនតិចអ្នកបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News